ជុំកងចាំងយូរលេងពេលយប់សប្បាយនេះសួស្តីអ្នកនរគ្នាជួបគ្នាមួយខ្ញុំទៀតហើយដាច់ unboxing កុំឲ្យអ្នកនរគ្នាចាំយូរតោះយើងទៅបើកមើលប្រអប់ទាំងអស់គ្នាអឺដកអូនេះគឺជាកងចាក់ដែលមានពន្លឺយើងលេងវាមានពន្លឺភ្លឺនៅពេលយប់យើងចង់លេងពេលថ្ងៃក៏បានដែរអ្នកទាំងអស់គ្នាប្រកាសតែចង់ដឹងហើយថារបស់លេងហ្នឹងវាអាចលេងឲ្យបានខ្លះធ្វើឲ្យបានខ្លះខ្ញុំក៏ចង់ដឹងដែរអញ្ចឹងកុំឲ្យចាំយូរទៅតេស្តមួយខ្ញុំទាំងអស់គ្នាអូឥឡូវគេធ្វើម៉េចនេះខ្ញុំឃើញនៅក្នុងវីដេអូគេវិលយឥឡូវខ្ញុំសាកវិលដែរអាចេញភ្លើងហើយទៅលើដាក់ខ្លាំងក្រែងវាចេញភ្លើងតោះអូ វ៉ាវពេលយើងបើកភ្លើងអញ្ចឹងវាអត់សូវសារទេចង់ដឹងខ្ញុំទៅបិទភ្លើងតែទាំងអស់គ្នាមកទៅអ្នកនរគ្នាអាចអឺទាញវាមួយមួយចេះដើម្បីឲ្យវានេះចេញភ្លើងវ៉ាវស្អាតខ្លាំងមែនទែនដោយសារតែមិញហ្នឹងខ្ញុំកវីវាខ្លាំងពេកអញ្ចឹងហើយអាហ្នឹងគឺវាអត់មានកន្លែងដូចយើងមូលវាចាប់ជើងដោយសារតែអានេះគឺវាគេហៅដែកឌូតអាដែកនេះខ្ញុំតែខ្ញុំគិតដល់ពេលវាធ្វើចរន្តជុំវិញហ្នឹងទៅវាអាចទាញអគ្គិសនីឲ្យមកភ្លឺនៅក្នុងនេះនៅក្នុងនេះវាមានថ្មមួយដល់ពេលយើងកវីវាកាន់តែខ្លាំងទៅចរន្តអគ្គិសនីវាកាន់តែកកិតរបស់លេងនេះគឺខ្ញុំ rate ឲ្យ8លើ10សប្បាយខ្លាំងអ្នកនរគ្នា rate ឲ្យប៉ុន្មានផ្លេច comment ខាងក្រោម។